បាទសូមជម្រាបបាទសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាលោកគ្រូអ្នកគ្រូសិស្សសានុសិស្សនិស្សិតទាំងអស់បាទសូមបន្តមេរៀនរបស់យើងទៀតតកតងជាមួយនឹង Google Form ថ្ងៃនេះយើងសិក្សាទៅលើទម្រង់សំណួរបែបណាបែប survey គេហៅថាបែប survey បែបស្ទង់មតិមិនណាស្ទង់មតិបាទស្ទង់មតិ survey ណាហ្នឹងហើយអូខេឥឡូវគេហៅថា linear scale ហ្នឹងហើយអញ្ចឹងខ្ញុំដាក់ថាដាក់ចំណងជើងនៃ form ហ្នឹងគឺថា linear ចឹងនេះតកតមួយការស្ទង់មតិបាទស្ទង់មតិឧបមាថាអំពីដែលជាអំពីការបង្រៀនបាទបង្រៀនរបស់ខ្ញុំបាទអញ្ចឹងយើងស្ទង់មតិជាមួយនឹងសិស្សបាទយើងជាគ្រូហ្នឹងក៏ឲ្យសិស្សស្ទង់មតិទៅដើម្បីដឹងថាការបង្រៀនរបស់យើងហ្នឹងវាល្អប៉ុន្មានឬក៏មិនល្អយើងធ្វើការកែប្រែយ៉ាងម៉េចដើម្បីឲ្យពួកគាត់នឹងបានល្អអញ្ចឹងខ្ញុំចង់ស្ទង់មតិលើខ្លួនឯងអញ្ចឹងខ្ញុំធ្វើម៉េចខ្ញុំប្រើបាទទម្រង់សំណួរមួយបែបថាគេហៅថា linear នេះអ្នកនរគ្នាមើលនេះគេហៅ linear បាទ linear scale ឬថា linear scale ក៏បានដែរប៉ុន្តែនេះគេហៅ linear scale បាទ linear scale ហ្នឹងគឺគេប្រើសម្រាប់ស្ទង់មតិស្រង់មតិបាទកាលណាពាក្យថាស្រង់មានន័យថាត្រូវល្អឬមិនល្អហើយល្អប្រមាណអាក្រក់ប្រមាណបាទនឹងហៅស្ទង់មតិបាទទៅលើលទ្ធផលរបស់យើងដែលបានបរៀនឬក៏ទៅលើលទ្ធផលតកតងមួយទំនិញក៏យើងអាចសិក្សាទៅលើនឹងបានដែរតកតងមួយទំនិញក៏យើងអាចសិក្សាទៅលើ linear នឹងបានដូចគ្នាអញ្ចឹងក្នុងការកំណត់ linear កំណត់ការស្ទង់មតិ survey ហ្នឹងយើងអាចចាប់ពីលេខ1ពី0ក៏បានពី1ក៏បានហើយវាអស់ត្រឹម10ទេគឺឲ្យត្រឹម10ហ្នឹងហើយឲ្យត្រឹម10អញ្ចឹងតម្រងវាចេញចេះខ្ញុំឲ្យមើលនេះតម្រងវាចេញបែបចេះឃើញទេអញ្ចឹងឥឡូវខ្ញុំដាក់អញ្ចេះទៀតខ្ញុំដាក់ថាឥឡូវចាប់ដើមមិនល្អដាក់មិនល្អបាទការបរៀនរបស់ខ្ញុំមិនល្អបាទល្អបាទល្អណាស់ល្អហ្នឹងហើយល្អអញ្ចឹងទៅអញ្ចឹងខ្ញុំអាចដាក់ description តិចមកដាក់ description លើវាមកបាទដាក់ description បាទនេះ description ហ្នឹងចុចលើវាមក description អញ្ចឹងយើងដាក់ថានេះដាក់ថាការបង្រៀនបាទការបង្រៀនអញ្ចឹងយើងដាក់ថាចាប់ពី1ដល់5គឺមិនល្អពី5ឡើងលើគឺល្អមើលវាស្រង់អញ្ចឹងណាអញ្ចឹងខ្ញុំ preview មើលបាទឃើញទេអញ្ចឹងបើគេធីឡែនេះមានថាលទ្ធផលមិនសូវល្អទេឡែនេះល្អអញ្ចឹងទៅតាមដំណាក់កាលនឹងហៅស្រង់មតិសំណួរបែបហ្នឹងដូចជាមិនសូវប្រើប្រាស់ទេប៉ុន្តែយើងរៀនឲ្យចេះទៅបាទគឺវាមានត្រឹម10យើងដាក់ត្រឹម5ក៏បានដែរអ្នកនរគ្នាឃើញនៅក្នុងផ្កាយ3ផ្កាយ4ផ្កាយ5ហ្នឹងកាលណាគេដាក់ផ្កាយ5មានថាការងារយើងនឹងល្អស្ថាគារតទៅមួយផ្កាយ5អញ្ចឹងណាបាទហ្នឹងគឺដូចជាអត់មានអីច្រើនទេសម្រាប់ស្រង់មតិហ្នឹងបាទយើងអាចចង់ដាក់5ក៏បានឃើញទេដាក់5ក៏បានដាក់5ចេញមក5ទៅចេញមកបែបហ្នឹងទម្រង់វាគឺ5អញ្ចឹងណាយើងចង់ដាក់1ដាក់2ស្អាចិត្តយើងឬក៏ផ្ដើមពី0ក៏បានដែរហ្នឹងហើយបាទសម្រាប់linear scale learning ហ្នឹងគឺមានតែប៉ុណ្ណឹងបាទសម្រាប់ស្រង់មតិជារួមសម្រាប់ស្រង់មតិបាទអញ្ចឹងវាចេញមិនដល់ពេលលទ្ធផលវាចេញមិនពេលយើង submit ទៅវាចេញមិនឡើយយើងថាវាថាចុច5លទ្ធផលចេញមិនបាទគឺលទ្ធផលវាគឺវាចេញលក្ខណៈបែបនេះ0000ឃើញទេ5 100%ឃើញទេបាទអាហ្នឹង summary វាហើយដល់ពេលលក្ខណៈផ្ទាល់ខ្លួនគឺឃើញទេសិស្សអញ្ចឹងយើងអាចស្រង់ឲ្យសិស្សធ្វើការស្រង់មតិយើងមកហើយពេលយើងធ្វើកំដាក់ឈ្មោះឲ្យវាកំដាក់ឈ្មោះឲ្យវាបំពេញមានថាកំដាក់ឈ្មោះឲ្យវាបំពេញយើងគ្រាន់តែដាក់ចូលចិត្តឬមិនចូលចិត្តប្រមាណអញ្ចឹងទៅយល់ទេអានឹងហៅ linear scale ហ្នឹងហើយអរគុណច្រើនសម្រាប់វីដេអូមួយនេះបាទបើមានកំហុសឆ្គងត្រង់ណាសូមអ្នកទាំងអស់គ្នាអាចកែតម្រូវឬក៏ comment មកខាងក្រោមចាំខ្ញុំរកដំណោះស្រាយតទៅទៀតហ្នឹងអូខេអរគុណច្រើន